ភាគច្រើនមួយអាទិត្យខ្ញុំទៅផ្ទះវិញម្ដងហើយនេះជារឿងទី1ហើយបងដែលបានធ្វើម្ហូបធ្វើអីហ្នឹង បាទអូ ហើយសិស្សក្នុងតំបន់នេះភាគច្រើនបកងអីហ្នឹងគាត់ដែលឬតែឈ្មោះឃើញในរូបភាពទេគាត់ខំបានហូបទេអាបានន័យថាវាប្រវត្តិសាស្ត្រហើយបងបានធ្វើម្ហូបហ្នឹង បាទលើសុំសួរលោកគ្រូចាស់ បាទបង គ្រូយក់នៅហ្នឹង បាទខ្ញុំអាយុនៅទីនេះ គ្រូយក់នៅហ្នឹងយូរនៅ អឺ18ឆ្នាំមកបង 18ឆ្នាំ បាទ អត់ដែលរត់ទៅណាទេ អត់ដែររតនា គឺនៅហ្នឹងហ្មង បាទនៅទីនេះបង ហើយនៅហ្នឹងមានគ្រូម៉ាអ្នក អឺឆ្នាំសិក្សាថ្មីគ្រូ8នាក់បងអឺ គ្រូ8 ស្រី5 ស្រី5ប្រុស3 បាទបងបាទ អឺសាលាកើតតាំងពីឆ្នាំប៉ុន្មានសាលា តាំងពីឆ្នាំ1990 អូចឹងមានន័យថាកសាងយូរហើយ យូរហើយបាទយូរហើយ បាទបាទហើយសិស្សដំបូងឡើយអត់ទាន់ច្រើនចឹងទេណា សិស្សដំបូងហើយដូចចាំ100ជាងទេ តាម100ជាងទេ បាទឥឡូវឡើងបាន200ជាង ឥឡូវឡើងបាន200ជាង បាទបាទ សិស្សនៅក្នុងហ្នឹងមករៀនហ្នឹងបានប្រហែលភូមិដែរ មករៀនហ្នឹងហើយចំណោះឲ្យតាមមួយភូមិទេតាមមួយភូមិតាទៀនយើង អូតើភូមិហ្នឹងទេតែភូមិហ្នឹងធំហ៎ចឹង ភូមិហ្នឹងធំ អូជាជនអីច្រើនណាស់ គឺច្រើនបានន័យថា បាទបាទ ភូមិហ្នឹងភូមិតាទៀនហ្នឹងគឺជាភូមិនៅចំណាស់ជាងគេដែលភូមិគេនៅប្រចាំ អូ ភូមិស្រីហ្នឹងហើយបាទ ភូមិតាតា ភូមិ ទៀន តាទៀន អឺតាតែន បាទ តាតែនហ្នឹងមានន័យថាឈ្មោះហ្នឹងយូរយូរហើយ ណាស់ហើយយូរណាស់ហើយបាទ ជួវត្តមិញវត្ត វត្តគិរីរស្មី ស្រីរស្មីហ្នឹងក៏កើតយូរដែរ កើតយូរដែរហើយបាទយូរដែរហើយ អូតែឃើញមើលទៅស្អាតវត្ត បាទ ចូល បាទ មកបន្លាយ បាទ ការរៀបចំអនាម័យបូកផ្សំទាំងបរិស្ថានអីមើលទៅស្អាត អរគុណណាស់បង បាទអាហ្នឹងអាស្រ័យលើយក់បូកជាមួយអ្នកគ្រូលោកគ្រូជួយគឺលោកគ្រូមានមានអីនៅលាវឯនៅលាវមាន ខ្ញុំមានពួនហើយ មានពូនហើយ មានពួនហើយ គឺមានកូនមួយអ្នកទៅ ខ្ញុំកូន3ហើយបង អូកូន3នាក់តែកូននៅក្មេងដែរទេ កូននៅនៅនៅផ្ទះនៅរៀននៅផ្សេងខ្ញុំនៅខាង អូ ផ្ទះនៅខាងតកែវវិញ អូនៅឆ្ងាយពី បាននៅឆ្ងាយពីសាលាបាទ គឺលោកគ្រូពេលរៀនហើយលោកគ្រូទៅផ្ទះឬក៏មិន អត់ទេស្នាក់នៅ នៅហ្នឹង ស្នាក់នៅសាលាបាទស្នាក់នៅសាលា អូចូលគ្រួសារយកមកឬក៏មិន អត់យកមកហ្នឹងមកផ្ទះ អូយូរយូរទៅលេងម្ដង បាទខ្ញុំអឺភាគច្រើនមួយអាទិត្យខ្ញុំទៅផ្ទះវិញម្ដង ហើយលោកគ្រូបានផ្សារអីហើយស្មានហ្នឹងណាបាយបរទាវអីហើយណាអី ព្រឹកមិញបានបានបរហើយហើយព្រឹកនេះ បាទ បើមិនហ៊ានហូបច្រើនទេដោយសារអីឃើញលើកខាងបងថា អូ បានបកងមកបានកង ចឹងត្រៀមពោះហូបបកង ពី សិនណា ហូបកង នៅនេះអឺវាអាចថាយូរយូរមានអាចគេមកលេងម្ដងម្ដងដែរគ្រូ មានខាងស្រុករបស់ជួនគាត់យូរយូរគាត់ចែកសម្ភារៈ អូ សិ គាត់មក ក្សារបស់ ដែរ សិស្សម្ដងមកកៅដែរ បាទបាទ ហើយនេះជារឿងទី1ហើយបងដែលបានធ្វើម្ហូបធ្វើអីហ្នឹង បាទអូ ហើយសិស្សក្នុងតំបន់នេះភាគច្រើនបកងអីហ្នឹងគាត់ដែលឬតែឈ្មោះឃើញในរូបភាពទេគាត់ខំបានហូបទេអាបានន័យថាវាប្រវត្តិសាស្ត្រហើយបងបានធ្វើម្ហូបហ្នឹង បាទរំខានអ្នកគ្រូប៉ុណ្ណឹងបានហើយណា បាទបាទអរគុណបង បាទបាទ អរគុណសុខសប្បាយបងអរគុណណាស់ដែលបាននាំពំនាំអាហារដល់ បាទ ដល់ បាទ 3ហើយអាហារ3ហើយវិជាវត្តនេះអត់ដែលបានហូបទៀតទេ បាទបាទ អរគុណណាស់បង អរគុណលោកគ្រូ